ប្រកាសវាកូរ៉េខាងត្បូងដោយប្រើកម្លាំងទ័ពអ្នកស្រីគីមយូជុងដែលជាប្អូនស្រីរបស់លោកគីមជុងអ៊ុនមេដឹកនាំបដិការកូរ៉េខាងជើងបានធ្វើការគម្រាមកំហែងដល់ប្រទេសកូរ៉េខាងត្បូងបានហាមឃាត់សកម្មជនប្រឆាំងកូរ៉េខាងជើងមិនឲ្យផ្ញើខាត់តបាន់ដែលដាក់លើពេញប៉ោងបង្ហោះទៅកាន់កូរ៉េខាងជើងនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានខុសសពកាលពីថ្ងៃទី13ខែមិថុនាឆ្នាំ 2020លោកស្រីគីមយូជុងបានចេញសេចក្តីថ្លែងការណ៍មួយដែលបង្ហាញពីកំហឹងយ៉ាងក្តៅងំជាមួយនឹងប្រទេសកូរ៉េខាងត្បូងដោយលោកស្រីបានថ្លែងថាក្នុងនាមជាអនុប្រធានគណៈកម្មាធិការគណៈបកពលករកូរ៉េខាងជើង ការប្រើប្រាស់អំណាចរបស់ខ្ញុំនឹងត្រូវបានទទួលស្គាល់ដោយថ្នាក់ដឹកនាំកម្ពុជានិងប្រទេសរបស់យើងខ្ញុំបានចាត់ឲ្យក្រុមការងាររបស់យើងចាត់វិធានការជាជំហានៗដើម្បីត្រៀមការប្រយុទ្ធដោយគ្មានការលើកលែងជាដាច់ខាតអ្នកស្រីបានមានប្រសាសន៍បន្តទៀតថាខ្ញុំជឿជាក់ថាផែនការបន្ទាប់ដែលខ្ញុំនឹងត្រូវធ្វើដើម្បីឲ្យមន្ត្រីកូរ៉េខាងត្បូងមានការព្រួយបារម្ភគឺសកម្មភាពជាមួយនឹងសត្រូវដែលប្រកល់ឲ្យនីយសេនាធិការយោធារបស់យ
ដោយសារតែការរូបនេះត្រូវបានដំឡើងតំណែងជាសមាជិកម្នាក់នៅក្នុងការិយាល័យនយោបាយនៃគណៈកម្មាធិការបច្ឆិមបកុម្មុយនីស្ដដើម្បីបន្តដំឡើងតំណែងរបស់អ្នកស្រីនៅក្នុងជួរថ្នាក់ដឹកនាំប្រទេស